ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាចឹងទីតាំងថ្មីមកកន្លែងទៀតហើយបងប្អូនមិនមែនជាថ្មីទេក៏តែគេបើកយូរហើយក៏តែយើងទៅទៅលេងថ្មីទៅទៅលេងលើកទី1ណានឹងទីតាំងនេះដែរនៅភូមិខ្នាតស្រុកពួកខេត្តសៀមរាបបងប្អូននឹងចេញពីផ្សារទឹកវិលមកប្រហែលជា2គីឡូអីដល់ហើយបងនៅខាងកើតវត្តខ្នាតផ្លូវខាងកើតវត្តខ្នាតបំបែកផ្លូវបំបែកទៅសាលា JPA បងប្អូនកន្លែងហ្នឹងគឺជាលក្ខណៈសួនលក់ដើមឈើលក់អីបែបធម្មជាតិបងប្អូននេះសត្វតែការតាំងលក់អីសួនដើមឈើដើមអីទាំងអស់ហ្នឹងឯងសពបែបយ៉ាងមិនថាហូបផ្លែមិនថាអត់ហូបផ្លែទេគឺមានលំអសន្តាគារលំអទីកន្លែងផ្សេងៗណានឹងតាមសួនតាមការដែលផ្សេងៗហ្នឹងគឺមានទាំងអស់នឹងដើមឈើធំៗនៅខាងមុខណាចំណែកទៅក្រោយទៀតហ្នឹងទីទៀតបងប្អូននឹងឃើញហើយគឺល្អៗស្អាតៗមែនទែនជាពិសេសគឺឈើហូបផ្លែឈើអីណាដើម្បីលម្អតាមដើមឈើដើម្បីគឺមានសពបែបយ៉ាងតែម្ដងថ្ងៃនេះគឺទំនេរពីការងារបងប្អូនសារៈមួយថ្ងៃក៏យើងបានឮបងស្រីគាត់ប្រាប់ថានៅកន្លែងហ្នឹងគេមានបើកហាងកាហ្វេមិនអីលេងកំសាន្តក៏ព្រឹកឡើងក៏នាំកូននាំចៅនាំប្រពន្ធទៅមើលតែម្ដងបងប្អូនមើលទេសភាពគឺស្អាតស្រស់ស្រាយបែបធម្មជាតិមែនទែននិងសម្រាប់បងប្អូនដែលចូលចិត្តបែបធម្មជាតិឲ្យទៅញ៉ាំកាហ្វេញ៉ាំអីលេងកំងម្ហូបកំងអាហារអីញ៉ាំលេងជាលក្ខណៈជាអង្គុយជាពិភាក្សារឿងការងារឬក៏ណាំដៃគូសង្សារទៅអីក៏អេមស្រស់ស្រាយដែរបងប្អូនសារតែទីហ្នឹងគឺស្រស់ស្អាតមែនទែនបែបធម្មជាតិហើយក៏សម្រាប់បងប្អូនដែលចូលចិត្តបែបព្រៃឈើព្រៃធម្មជាតិព្រៃអីណាអ្នកបងប្អូនមើលទៅគឺការតុបតែងកែលម្អគឺស្អាតមែនទែនហើយនៅកន្លែងហ្នឹងគឺឈ្មោះគឺភាសាអង់គ្លេសគឺ Big Garden ដូចជា Big Tree Garden និង Big Tree Garden ណាភេទរបស់គាត់ Big Tree Garden នឹងគឺស្រស់ស្អាតមែនទែននឹងដើមទុរេនបងប្អូននឹងខ្ញុំមិននឹកស្មានថាមានកន្លែងនៅដើមទុរេននៅជិតផ្ទះសោះនឹងមានដើមឈើច្រើនទៀតដែលយើងមិននឹកស្មានដល់អញ្ចឹងយើងនឹងឃើញបន្តទៀតបងប្អូនមើលដើមទុរេននេះគឺល្អមែនទែនណាបងប្អូននឹងការដាំទុរេនគឺបែបហ្នឹងបងប្អូនមើលទៅការរៀបចំការអីណានឹងមិនចាំបាច់ថាដីក្រហមដីអីទេសំខាន់នេះមើលការរៀបចំការពូនដីពូនអីដើម្បីដាំទុរេនទៅបងប្អូនអើយល្អណាស់នឹងល្អណាស់ហើយខ្ញុំសួរម្ចាស់គាត់ថាត្បូងគាត់ដាំចោលគាត់ទៅនឹងមើលថែទៅនឹងកែច្នៃឡើងវិញសួនហ្នឹងគឺទៅនឹងកែច្នៃពីមុនគឺបើកលក់នឹងឥឡូវកែមកដាក់ជាសួនកំសាន្តសួនអីវិញបងប្អូនគឺល្អមែនទែននឹងអត្រាក់នេះនឹងអាលីហួរកូនប្អូនថ្លៃអត់ទៅឃើញអត្រាក់ឃើញគូយ័ន្តឃើញអីមិនបានទេនឹងចង់តឡើងឥឡូវគឺដាក់ឲ្យឡើងឲ្យវាអនុវត្តផ្ទាល់តែម្ដងបានមួយផ្លេតនឹងទៅតាណាគឺអត្រាក់តាហ្នឹងឯងតាមតិចឥឡូវនឹងតាមតិចនាំដល់លេងរហូតពីទូយ៉ាប់អាឡូវលេងសើយ៉ាប់សាក់តែប៉ុណ្ណឹងចុះវិញបាត់ចុះខ្លួនគេទេបងប្អូនហើយទីទៀតយើងទៅដល់កន្លែងមួយទៀតបងប្អូនគឺនេះកន្លែងស្រះទឹកស្រះអីនៅខាងក្រោយណានឹងយើងមានពីមុខមានដើមឈើធំនៅកន្លែងនេះគឺនៅពីក្រោយមានដើមអ័រគីដេមានផ្កាអ័រគីដេមានអីផ្សេងទៀតគឺស្រស់ស្អាតល្អមែនទែនបងប្អូនសម្រាប់បងប្អូនដែលធ្វើវីដេអូបែប review ឬអីទៅត្រូវនឹងកន្លែងហ្នឹងគឺសុទ្ធ review ហើយយើងចូលចិត្តបែបធម្មជាតិចូលចិត្តបែបព្រៃភ្នំព្រៃអីផងបងប្អូនបានយើងទៅវាស្អាតហើយយើងចូលចិត្តថតចូលចិត្តអីណាទៅបានវាមានភាពទាក់ទាញច្រើននៅព្រោះកន្លែងនេះបន្តិចកន្លែងនោះបន្តិចមិនចែអត់តែឃើញថតនឹងស្លឹងមកនឹងស្អីទេប៉ាឃើញតែថតរហូតក្នុងចិត្តគេណានៅក្នុងស្រះទឹកនេះមានដើមផលិតមានដើមអីស្អាតបងប្អូនចឹងបាទខ្ញុំតែងតែប្រាប់ថាតើបងប្អូនចូលចិត្តបែបទេសភាពបែបព្រៃភ្នំបែបធម្មជាតិបានបងយើងមើលទៅស្អាតបើថាបងប្អូនមិនពេញចិត្តទេគឺមើលទៅអត់ស្អាតទេនឹងក៏តែសម្រាប់ខ្ញុំវិញគឺអ្វីប៉ុណ្ណាហើយគឺចូលចិត្តទៅធម្មជាតិបងប្អូនមើលទៅក៏ស្រស់ស្អាតមែនទែនមាននេះក៏ដាំដូងបងប្អូនដាំដូងនឹងធ្លាប់ឮបទចម្រៀងហើយខ្លីស្នេហ៍ថ្នត់ទេអានេះខ្លីស្នេហ៍ដូងទេគឺល្អស្អាតៗមានចែនឹងបានពោះទៅណាទៅបង្អើសគេនោះបានពោះការមកទៅណាទៅបង្អើសគេយ៉ាពីដើរពេញមកសួនបែកញើសខ្នងកុទៅគេខ្លាចខ្លួនគេបងប្អូននិងសកម្មភាពនេះគឺមានអីច្រើនទេបងប្អូនមានតែនិយាយពីទេសភាពបងប្អូនមើលខ្លួនឯងទៅគឺតិចភ្នែកស្រស់ស្រាយមែនតើណានឹងយើងថតនឹងនេះយើងកំងយើងចូលមកយើងកំងកាហ្វេកំងអីញ៉ាំតិចតួចមួយកែវពីរកែវបងប្អូនហើយបងស្រីគាត់នៅខាងដឹក delivery មកដល់កន្លែងតែម្ដងកន្លែងគេធំបងប្អូនខ្ទង់ជា2-3ហិកតាហ្នឹងធំណាហើយនាំកូនដើរពេញទៅនឹងហើយដើមអ័រគីដេដើមអីផ្កាអីផ្សេងៗហ្នឹងគឺខែនេះគឺត្រូវបងប្អូនគឺលើសល្អស្អាតតែម្ដងខែនេះខែភ្លៀងធ្លាក់ខែភ្លៀងអីគឺផ្កាសពមុខសពបែបយ៉ាងគឺលើសល្អជាពិសេសគឺអ្វីដែលចូលចិត្តខ្លាំងគឺផ្កាអ័រគីដេបងប្អូនអើយគឺទៅគឺស្អាតតែម្ដងនឹងទៅកន្លែងណាក៏ដោយឲ្យតែមានដើមអ័រគីដេដឹងថាស្អាត
អ្នកនេះក៏ដឹងដាំអីដែរបងប្អូនក៏ស្អាតដែរបងប្អូនបែបព្រៃភ្នំកន្លែងនេះណាមើលទៅស្អាតបងប្អូនឃើញនេះក៏ដាំដូងដាំស្លាដាំគឺសពបែបមុខតែម្ដងទាំងហូបផ្លែទាំងមិនហូបផ្លែគឺទាំងអស់ទាំងផ្កាទាំងអីគឺគាត់ដាំបែបលំអសួនបងប្អូនត្រូវការទិញត្រូវការអីអាចតាក់ទងเพจគាត់បានเพจគាត់គឺ Big Tree Garden និង Big Tree Garden មានរូបដើមឈើដើមអីធំគាត់ដាក់ profile របស់គាត់ណានេះមានដើមស្លាមានដើមដូងមានដើមផ្កាមានអីគឺសពបែបយ៉ាងតែម្ដងមានដើមក្រូចមានដើមអីគឺសពបែបយ៉ាងតែម្ដងថ្ងៃគឺដើរទៅមានកូនបងនឹងដួលល្អិលជើងហ្នឹងល្អិលជើងទៅដួលបងប្អូនមើលទៅទេសភាពគឺស្រស់ស្អាតមែនទែននៅកន្លែងហ្នឹងណានេះមកដល់ហើយបងប្អូនតិចមានដើមក្រូចនិងដើមក្រូចនេះក្រូចបងប្អូនឃើញផ្លែច្រើនណាមានផ្លែតិចទេក្រូចនេះហើយគាត់ក៏សម្រាប់លក់ដូចគ្នាបងប្អូនក្រូចនេះមានគាត់ដាំទៅគាត់ដាំលក់ដូចគ្នានឹងឯងអ្នកបងប្អូនឃើញនេះលួចបេះបានមួយផ្លែដែរកូនទាពេកបងប្អូនយើងសុំគាត់បេះមួយផ្លែទៅនេះគឺក្រូចគ្រប់ដើមទាំងដើមតូចដើមធំមានទាំងអស់បងប្អូនគ្រប់ຂະຫນាតគ្រប់ទំហំទាំងអស់បងប្អូនត្រូវការមួយណាឲ្យតាក់ទងបានគឺល្អមែនទែននេះបងប្អូនឃើញនេះក្រូចគឺស្អាតបងប្អូនទេសភាពយើងទៅនឹងឃើញភ្នែកផ្ទាល់ជាក់ស្ដែងគឺមហាស្អាតតែម្ដងហ្នឹងនេះក្រូចគឺផ្លែគ្រប់ដើមទាំងអស់បងប្អូនមិនថាតូចមិនថាធំទេអាដើមទៀបម្ដាយស្មើជាគង់ក៏ផ្លែដែរតែខ្ញុំមិនបានថតវាទៀបពេកហើយខែភ្លៀងចេះផងគឺវារៀងច្រឹមនឹងអីប្លង់ទៅក៏តែទេសភាពស្អាតមើលខាងលើក៏ទេសភាពស្អាតមានតែគេបានក្រូចឲ្យមកផ្លែហើយចែកគ្នាវល់វិញហ្នឹងឯងនេះចែកនឹងដើររហូតហ្នឹងងាកឲ្យពមងាកអីទេបងប្អូនគឺដើរខ្លួនឯងរហូតនេះបងប្អូនមើលទៅនេះគឺសត្វតែក្រូចទាំងអស់នឹងក្រូចទាំងអស់ហើយទេសភាពខៀវស្ងាត់តែម្ដងមានដើមដូងមានអីផ្លែដូងផ្លែអីហើយផ្លែដូងផ្លែអីហ្នឹងគឺសត្វធម្មជាតិបងប្អូនគាត់យកទៅលក់នៅកន្លែងកាហ្វេនៅខាងមុខហ្នឹងឯងនឹងគាត់យកទៅលក់នឹងបែបធម្មជាតិទាំងអស់បងប្អូនខ្ញុំអត់ដឹងថាដើមអីទេពីចូលដំបងណាដល់ពេលសួរគេទៅដើមមង្ឃុតបងប្អូននេះបងប្អូនស្គាល់ដើមមង្ឃុតទេបែបនេះដើមមង្ឃុតគឺស្តៀងនឹងដើមមជូរហ្នឹងឯងទៅស្លឹកវាធំជាងស្លឹកវាធំហ្នឹងសួរទៅបងប្រុសថាផ្លែគាត់បេះលក់រាល់តែឆ្នាំហ្នឹងឯងដល់ពេលយើងនៅជិតតំបន់ហ្នឹងគឺអត់ដែលស្គាល់អត់ដែលអីសោះតែពិតគេបេះផ្លែលក់មិនថាផ្លែទុរេនមិញដូចគ្នាដែរបងប្អូនផ្លែទុរេនមិញគេបេះលក់ដែរថាផ្លែมัน2 3ឆ្នាំហើយតែយើងអ្នកនៅជិតបង្កើយហ្នឹងអត់មានដឹងអីសោះនឹងនៅជិតបរាយហ្នឹងអត់មានដឹងអីសោះនឹងតែពិតអីគេដាំផ្លែបានផលតាំងពីយូរណាស់មកហើយបងប្អូនគឺដើមមង្ឃុតក៏គាត់លក់ដែរមានផ្សាំកូនលក់មានអីបងប្អូនសុទ្ធតែដើមដែលយើងមិនធ្លាប់ស្គាល់ណាមានដើមភ្ញៀវមានដើមកលែនដើមផ្សេងៗហ្នឹងគឺសុទ្ធតែផ្សាំលក់ទាំងអស់នេះបងប្អូនឃើញដល់សុទ្ធតែដើមឈើដែលល្អតាមពិតទៅនេះជាកន្លែងដែលគេហៅថាឃ្លាំងឈើឃ្លាំងកូនឈើបងប្អូនអ្នកមានដើមតឡឹងតឹងមានដើមមង្ឃុតមានដើមម្កាក់មានដើមផ្សេងជាច្រើននេះភាគច្រើនយើងអត់សូវស្គាល់ឈ្មោះទេនេះគឺមានទាំងអស់បងប្អូនមើលខ្លួនឯងជាក់ស្ដែងណាបងប្អូនស្គាល់ហើយជួយ comment ជួយប្រាប់ផងដើមណាដែលខ្ញុំមិនស្គាល់ណាគឺមានដើមកពីងរាជមានដើមផ្សេងទៀតច្រើនគឺសពមុខតែម្ដងបងប្អូននិយាយទៅឈើហូបផ្លែនឹងសពមុខកន្លែងនេះសពមុខតែម្ដងមានដើមទុរេនតិចទៀតដល់វាដើមទុរេនបងប្អូនអានេះដើមចង់ភ្លេចឈ្មោះបងប្អូនដើមនេះបងប្អូនស្គាល់អីជួយ comment ជួយប្រាប់ផងនឹងមានទាំងដើមមជូរដើមអីគេមានដែរបងប្អូនមជូរស្លឹកយើងមជូរអីហ្នឹងមានទាំងអស់ដើមស្វាយដើមអីស្វាយក្នុងស្រុកក្រៅស្រុកអីមានទាំងអស់ហ្នឹងកន្លែងនេះបងប្អូនអានេះគឺកន្លែងយើងកន្លែងមួយក្រោយនេះក៏សិតតែកន្លែងនេះបងប្អូនលេងតែមុខអីអត់សូវមានដើមឈើស្អាតទេដើមធំនៅមុខណាតែដើមមុខក្រោយបងប្អូនគឺស្អាតតែម្ដងនឹងគឺមានដើមសពបែបយ៉ាងមានទាំងឈើហូបផ្លែនិងមិនហូបផ្លែនេះមិនដឹងដើមអីខ្លះទេបងប្អូនគឺស្អាតនេះដើមនេះក៏មេឃស្អាតដែរក្រូចជាពិសេសដើមក្រូចក៏ស្អាតបងប្អូននេះស្វាយកន្លែងនេះគឺស្វាយកំតែដឹងស្វាយអីខ្លះទេបងប្អូនដឹងតែល្អនេះថ្នោតក៏សិតសម្រាប់លក់ទាំងអស់បងប្អូនដល់ត្រូវការឈើធំអីនឹងគឺមករកកន្លែងកាត់គឺមានសពគ្រប់បែបយ៉ាងសពមុខតែម្ដងបងប្អូនកន្លែងនេះណានឹងមួយចែនឹងលឺតនេះលឺភ្លេងបន់នឹងលឺភ្លេងបន់ទៅគេថាភ្លេងម៉ោចនឹងដឹងស្គាល់ពីណាភ្លេងម៉ោចនឹងភ្លេងបន់គេបន់ខ្មោចបន់អីណានឹងមួយចែនឹងឡើងទៅហើយបងប្អូនចឹងសកម្មភាពរបស់យើងគឺមានអីច្រើនទេបងប្អូនមានតែរ៉ាយរ៉ាប់ទាក់ទងនឹងទីធ្លាសួនមកកើតមិនជាការប្រមូលមិនជាការអីទេតែយើងទៅហើយយើងអ្នកធ្វើវីដេអូអ្នកធ្វើអីក៏ថតលេងតិចទៅណាអ្នកដើមទុរេនបងប្អូនគឺល្អមែនទែនមិនដឹងជាដើមប្រមាណទេបងប្អូនយើងអត់មានលុយទិញទៅក៏មិនដឹងថាអត់បានសួរតម្លៃសួរអីគាត់ទេបងប្អូននៅចង់សួរអីជាក់ស្ដែងអីទៅផ្ទាល់ឬក៏ឆាតចូល page គាត់ទៅដល់ Big Tree Garden នឹងគឺល្អនេះគឺពីត្រួយវាស្អាតបងប្អូននេះកន្លែងនេះទៀតបងប្អូនអើយច្រើនណាស់នេះដើមមង្ឃុតដើមអីដើមទុរេនដើមអីនេះទាំងអស់មួយសាលធំមកកើតនឹងគឺច្រើនមែនទេបងប្អូន
ទុយខាងនោះគឺទុរេននឹងមានសពបែបយ៉ាងហើយមេចែនឹងដើរទៅប្រឡាក់ជើងដើរលើករ៉ូបលើអីទៅឲ្យតែបានដើរលេងអត់រករឿងទេមេចែនេះចេះទូចនេះឲ្យតែបានដើរលេងគឺអត់ដែលរករឿងអីទេអត់ដែលទាពណ៌អត់ដែលទាអីទេគឺតែផ្លូវពិបាកមិនទាអីពណ៌នេះបងប្អូនអានេះគឺទុរេនបងប្អូននេះទុរេនក៏បដោះបែបហ្នឹងដែរផ្ទះខ្ញុំក៏បដោះដែរកំតែមិនបានផ្សាំនឹងធំមកហើយកំតែបានផ្សាំវាទេដោយសារថាយើងមិនបានរៀនពីការផ្សាំរបស់វានឹងដល់ពេលយើងមើលការផ្សាំក៏ឲ្យនោះទៅដូចជាអត់ពិបាកទេនឹងកាត់ដើមកាត់អីយើងផ្ទេផ្សាំជាមួយគ្នាណានឹងល្អមែនទែនបងប្អូនមានលុយមិនអីយើងមកទិញទៅនេះនៅកន្លែងនេះមើលតើទូចចេះធូរថ្លៃទេទូចចេះអាចចេះធូរថ្លៃនឹងក៏តែมันបានជាសួរតម្លៃទេបងប្អូនផ្កាស្អាតមែនទែនណាណែកូនក្មេងក៏ឃើញផ្កាឃើញអីចូលចិត្តដែរណាកូនខ្ញុំមើលទៅកាត់តាមខ្ញុំទាំងអស់ហ្នឹងពេញចិត្តចូលចិត្តដូចគ្នាហ្នឹងឯងអ្នកអត់ដឹងថាដាំអីទេបងប្អូនដើមមានទាំងក្រៅស្រុកនិងក្នុងស្រុកនឹងច្រើនបងប្អូនតែយើងអ្នកដែលស្គាល់អ្នកដែលមានសួនមិនអីបានគេអាចស្គាល់មកចេះនឹងប្រឡាក់ជើងប្រឡាក់អីយើងទៅលៀននៅក្នុងកន្លែងនឹងបន្តិចឲ្យគេណាអ្នកដែលមកខូតបងប្អូនមើលស្លឹកគេណាដែលមកខូតស្តៀងដើមមជូរស្លឹកដើមជូរអីយើងនេះគ្រាន់តែខុសគ្នាតិចតួចទេថ្នាំងមេអីដូចគ្នាទាំងអស់ដើមមួយស្តៀងគ្នាទាំងអស់ហ្នឹងមិនសូវជាខុសគ្នាប្រហែលដើមស្កានេះបងប្អូនដើមស្កានេះគឺជាមួយតែរដូវផ្លែនឹងស្អាតប៉ុណ្ណាទេនឹងក្លឹបឃើញផ្លែផ្ទាល់ទៅស្អាតហើយមានដើមស្លាដើម្បីបងប្អូនអ្នកស្លាពណ៌ក្រហមស្លាអីមកទៅតំណងតែធ្លាប់ឃើញតែយើងស្លាពណ៌បៃតងដើមស្លាពណ៌បៃតងនេះពណ៌ក្រហមគឺស្អាតនេះដើមពុលប៉ុណ្ណឹងហើយកន្លែងនេះអត់ដឹងថាដើមអីទេបងប្អូនអានេះអាចជាក្រៅស្រុកអត់ដែលធ្លាប់ឃើញទេគឺល្អស្អាតមែនទែនបងប្អូនតែមើលជាក់ស្ដែងគឺស្អាតមែនទែននៅឯកើតទៀតនេះខ្ញុំបានដល់ទេបងប្អូនវាធំពេកសួនក៏ធំល្អស្អាតមែនទែនណានឹងដើមអីបងប្អូននេះក៏ស្អាតបងប្អូនបានដាក់ក្នុងផ្ទះពី3ដើមតាមមាត់ផ្លូវអីដឹងតែអេមដល់នេះចាញ់មានលុយយើងទៅរកទិញដូចគ្នាបងប្អូនអានេះដើមគ្រីស្មាស់នេះដើមគ្រីស្មាស់នេះក៏ស្អាតដែរមានដើមពុលមានដើមច័ន្ទមានដើមស្អីទៀតសត្វលក់ទាំងអស់នេះមានថ្មមកនៅផ្ទះគាត់នៅសង្ខារនេះក៏ដូចក៏បែបថ្មបែបឲ្យមានផ្កាមានអីណាគឺស្រស់ស្អាតមែនទែនបងប្អូនចូលចិត្តបែបធម្មជាតិបែបចឹងទៅរកសប្ងៃគឺទៅរកតែកន្លែងណាធម្មជាតិទេគឺសិតតែធម្មជាតិល្អទាំងអស់បងប្អូនឃើញគឺទៅមើលមិនសពទេបងប្អូនអើយធំផងមើលកូនផងមើលសួនផងមើលមិនសពទេនេះគឺកន្លែងនៅខាងមុខកន្លែងលក់កាហ្វេកន្លែងញ៉ាំកាហ្វេញ៉ាំអាហារផ្សេងៗបងប្អូនគឺគាត់ដេកបែបអគេដេបែបនេះបងប្អូនគឺអ្នកផ្កាគ្រប់ដើមតែម្ដងបងប្អូនអើយស្អាតណាស់បងប្អូនចូលចិត្តផ្កាចូលចិត្តធម្មជាតិមើលទៅគឺត្រូវប៉ាន់អេមតែម្ដងបងប្អូននេះកន្លែងនេះគឺកន្លែងយើងអង្គុយបងប្អូនកន្លែងយើងអង្គុយពីក្រមមានវិភាសាការងារវិភាសាអីផ្សេងៗគឺល្អស្រស់ស្អាតមែនទែនបងប្អូនឃើញដើមឈើធំស្កឹមស្កៃហ្នឹងឯងនឹងបើសិនតែមានសម្លេងសត្វសម្លេងអីទៀតសត្វហើសត្វអីទៀតកន្លែងនេះគឺធម្មជាតិ 100% តែម្ដងបងប្អូនបងប្អូនមើលកន្លែងអង្គុយវិភាសាការងារកន្លែងអង្គុយញ៉ាំនេះញ៉ាំនោះជាមួយគ្រួសារមិត្តភ័ក្តិបងប្អូនសង្សារក្តីគូក្តីស្នេហ៍អីផ្សេងៗហ្នឹងគឺអេមតែម្ដងបងប្អូននេះពីលើនេះក៏ដាំសរសៃគេរោធ្វើពីដានខាងលើណាបងប្អូនដាំសរសៃគឺស្រស់ស្អាតមែនទេបងប្អូនមើលឃើញឈើងទៅឆៃដល់ចិត្តនឹងផ្លោះជាតិបងប្អូនអត់មានដីឆ្ងាយទេផ្លោះជាតិនៅខាងមុខបងប្អូនឃើញឡាននេះចូលមកដល់ចុះដល់ក្រំបន្តិចប្រហែលជា10 ម៉ែត្រដល់កន្លែងកើតតែម្ដងមានប៉ាយមានប៉ាក់អត់មានក៏ដាក់ប៉ាយនៅខាងមុខសួនរបស់គាត់ហ្នឹងឯងអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ